អូខេចាប់ដើមដំបូងគឺយើងយកអាកំប៉ុងនេះយើងដាក់ទឹកដាក់ទឹកបាទនឹងមុខរ៉ូបដាក់ទឹកចូលទៅទៅវាមានទម្ងន់ចូលហើយប្រអប់នេះយើងសូកចូលទីនេះចេញមកយើងលើកចេញមកបាទយកហៀងហើយរុំចូលចឹងមកនេះក្របវាវិញមកនេះដាក់ពីលើឃើញមុនចាប់ដើមសេរីកំដាស់ចឹងទៅកាច់ឯងយើងយក3លេខសិនទៅចាញ់កាច់យក3លេខសិនទៅជុះខ្ញុំក្ហមបាក់ប្រហែលតាមតម្រូវការចាប់ដើមចូលវិញកាន់នេះរុញកាន់ទៅបិទតងរុញដាក់លេខ4ដាក់លេខ5ហ្មង5នេះទាំងក្រាស់ខ្ញុំយកលេខកម្រាស់លេខ5អញ្ចឹងសេរីកម្រាស់ខ្លួនឯងចង់បានក្រាស់ឬស្ដើងសេរីទៅអាមុនដំបូងខ្ញុំយកលេខ3នឹងស្ដើងអញ្ចឹងចង់បានក្រាស់ខ្ញុំដាក់ហ្នឹងឥឡូវយើងសាក់ខ្ទឹមសម្ដងដាក់កំសងម្ដងហ្នឹងដូរកំដៅដាក់បថយលេខ3លេខ3អ្ហ៎បីអូមកលេខ5ហ៎ចឹងដាក់លេខ4ស្រីមកមុំយើងចង់បានខ្ញុំមកចង់បានមិនសិនមិនដាក់ពីនេះចង់ស្ដាងជាងនឹងតិចក៏បានតែខ្ញុំស្ដាងមុំនេះលេខ4ជួយជួយអត់ប្រផ្លែតហើយដើមទីនេះមកមកមកប៉ណ្ណឹងស្រួលយើងធ្វើចាប់ខ្វាយចាប់ឲ្យស្ដាំងទៅស្ដាំងក្រាស់ទៅថោអូយស្អាតល្អស្មើគ្នាហ្មងនេះញ៉ាត់បន្ទីស្ដាំងល្អនេះទៅដាក់គីឡូម្ដងចង់ដាក់ខ្នាតក្រាស់ដាក់លេខ6តែអាចសេរីបានដល់លេខ16លេខ6ទៅតោះមកយើងនេះហ្នឹងចង់ដឹងថាខ្នាតវាក្រាស់ទៅវាស្អាតប៉ុណ្ណាគួរឈូ